Okay, សួស្តីអ្នកទាំងគ្នាស្វាគមន៍មកកាន់ Channel App Show ហើយថ្ងៃនេះខ្ញុំមានព័ត៌មានថ្មីមួយដែលទាក់ទងទៅនឹង game ដែលល្បីល្បាញមែនទែនគឺឥឡូវនេះគឺកំពុង free នៅក្នុង Epic Game Store អញ្ចឹងអ្នកទាំងគ្នាអាចចូលទៅកាន់ Epic Game Store ឬក៏ download app របស់ Epic Game ហ្នឹងដើម្បីស្វែងរកចូលទៅក្នុង store ហ្នឹងស្វែងរក game ដែលមានឈ្មោះថា Watch Dog ហើយនឹង The Stanley Parable គឺវា free រហូតដល់ថ្ងៃទី6អូ sorry គឺថ្ងៃទី26ខែ3ហ្នឹងឆ្នាំ2020ទៅដល់ម៉ោង10យប់អញ្ចឹងអ្នកនេះអាច download បានដោយ free នៃ game Watch Dog នេះយើងទៅមើលបន្តិចសិនគឺ requirement ស្អីខ្លះចូលទៅមើលបន្តិចអូខេនេះគឺជា requirement របស់ Windows គឺ OS Windows ចាប់ពី Vista SP2 64 bit Swan SP 64 Windows និយាយទៅ Windows សេរីចាស់ចាស់ក៏អាចលេងបានដែរហើយ Windows 8 64 bit ឡើងតើឬក៏ version ខ្ពស់ជាងនេះជាមួយនឹង CPU 2.66 GHz Intel Core Duo អញ្ចឹងគឺ CPU គឺទាបក៏លេងបានដែរគឺ game នេះវាយូរឆ្នាំដែរហើយជាមួយនឹង RAM 6GB ហើយនឹង DirectX version 11 Sorek គឺត្រូវ free hard disk 25GB ទើបអាចលេងបានហើយ sound card គឺ DirectX 9.0C ចឹងឃើញហើយគឺហើយ recommend គឺ Windows ដូចគ្នាអ្នកនរឃើញហ៎យ៉ាឡូវខ្ញុំកំពុងតែធ្វើការ download ដែល speed របស់ខ្ញុំគឺអ្នកនរនេះឃើញនៅក្នុង monitor ហ្នឹងឥឡូវខ្ញុំចូលទៅ test speed បន្តិចសិនមើលអ្នកនិយាយមើលថាតើ speed របស់ខ្ញុំ test បានប៉ុន្មានម៉ែដើម្បីធ្វើការ download យក game Watch Dog តាមពិតទៅ game នេះខ្ញុំលេងចប់ហើយតែជា game ប្រភេទ crack តែមិនជា official របស់ Ubisoft ទេឥឡូវនេះគឺ game នេះគឺបាន free ហើយខ្ញុំនឹងធ្វើការលេងហើយនឹង live ជូនអ្នកនរមើលម្ដងទៀតអូ internet ធ្លាក់វិញ speed គឺបានតែ7ម៉ែគឺរាល់ដងខ្ញុំតេស្តបាន50 ម៉េពេញ upload និង download ប្រហែលជាមកពីកំពុងតែ download game ឥឡូវយើងធ្វើការ scope សិនឬក៏យ៉ាងណាបាទ game នេះគឺមានទំហំ 14G sorry ណាបងនេះគឺ 14G អញ្ចឹងខ្ញុំ download ប្រហែលជា1ម៉ោងហើយជាអាចចប់ហើយពូ speed នេះខ្ញុំ speed rai នេះ210 MB ក្នុង VT ហើយជាមួយពូ speed download ចំនួន3ទៅ4មេក្នុង1វិនាទីមែនតើធម្មតា speed របស់ខ្ញុំគឺអាចលឿនជាងនេះដោយសារតែខាង epic game ហ្នឹង server របស់គេវាអាច slow ព្រោះខ្ញុំ download នៅ call of duty គឺ speed បានរហូតទៅដល់6 7មេក្នុង1វិនាទីអាចបានដល់10មេក្នុង1វិនាទីចាបញ្ហាគឺខ្ញុំ download ចោលដើម្បីធ្វើការលេងមហាអ្នកទាំងគ្នានៅថ្ងៃស្អែកឥឡូវខ្ញុំ download game នេះមួយទៀតគឺ The Stanley Parable ខ្ញុំ download game នេះមួយទៀតដើម្បីឲ្យអ្នកទាំងគ្នាមើលគឺ free ហ្នឹងហើយនេះតំបងមានទំហំមានតម្លៃ15ដុល្លារ 14.99 ឥឡូវគឺយើងអាចទិញបាន free ដោយអត់គិតថ្លៃគឺការ discount 100% តែម្ដង install now okay
Ok, chẳng cứ game pin cái phone ta download. Nhưng thôi cả download chào đầm bay giờ mà lấy nhật ngày xài chẳng đăng thà Watch Dogs đã chỉ game officer bao Ubisoft đấy lấy chẳng mấy tài đã sang tận nhầm thợ lấy game đại crack. Ok, nếu video này nhầm xong bị chọc tại bản năng hào chúc nhầm nữ video crack, bye bye.